ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាមួយឈុតនេះស្អាតណាស់អាយ៉ាក្រោយជាប់ពាក្យអាជីទំលាយអារម្មណ៍ពិតមួយដែលមិនធ្លាប់និយាយពីមុនប្រាប់ហ្វែនហ្វែនថាអរគុណបងដែលឲ្យស្គាល់ពាក្យថា ចាកកាលពីព្រឹកថ្ងៃទី26ខែកក្កដាឆ្នាំ2021តើប្រឡងផុតទៅប៉ុន្មានថ្ងៃនេះកញ្ញាតេងស៊ីណាតហៅអាជីបានសម្រេចចិត្តចូលរោងភ្ជាប់ពាក្យជាផ្លូវការហើយជាមួយបរិសង្ហាម្នាក់ឈ្មោះអៀងអេងឡៃមើលទៅអ្នកទាំងពីរពិតជាស័ក្តិសមគ្នាខ្លាំងណាស់រត់តែពិសេសថែមទៀតនោះ អាជីទទួលបានថ្លៃបណ្ដាការរហូតដល់ទៅ500លៀនរៀលឯណោះដល់ថ្នាក់ធ្វើឲ្យគ្រប់គ្នាទូកាចាប់អារម្មណ៍នឹងភ្នាក់ផ្អើលពេញ Facebook លោកអឹមជីវ៉ាបានបញ្ជាក់បន្ថែមថាវ៉ាវថ្ងៃនេះជាប់ពាក្យប្អូនស្រីអាជីទទួលបានចំណងដៃពីខាងប្រុស លុយ760,000 ដុល្លារនិងវិឡាតម្លៃ70កន្លះលានដុល្លារសូមជូនពរប្អូនស្រីប្អូនប្រុសមានសុខភាពល្អស្រឡាញ់គ្នារហូតណាក្រោយភ្ជាប់ពាក្យគេឃើញអាជីបានបង្ហោះរូបក្នុងថ្ងៃភ្ជាប់ពាក្យខ្លួនរួចទម្លាយពាក្យក្នុងចិត្តចេញមកកាលពីម្សិលមិញនេះនាថ្ងៃទី24ខែកក្កដាឆ្នាំ2021នេះថា អរគុណបងដែលឲ្យស្គាល់ពាក្យថាស្រឡាញ់ឃើញបែបនេះแฟนๆអាជីជាច្រើនបានចូលខមមិនថាស្អាតសមគ្នាជូនពរឲ្យអូនស្រឡាញ់គ្នារហូតនិងមានតែស្នាមញញឹមចែកជីពេលស្លៀកសម្លៀកបំពាក់ប្រពៃណីខ្មែរស្អាតណាស់ជូនពរឲ្យស្រឡាញ់គ្នាដល់ចាស់កោងខ្នងស្នេហ៍ចែកជីឈុតស្អាត តើស្គាល់រសជាតិស្នេហ៍ចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា